2 3ចាយើងស្រាប់អស់ហើយនេះចាដែលជាអសតរានចេញទៅយើងយើងថ្ងៃនេះចាអញ្ចឹងយើងនិយាយខ្លួនឯងឬក៏យកទៅឲ្យឯគូនឹងយកទៅឲ្យកណ្ដាលញ៉ាំចាយកទៅប្រោះហើយយើងចែកចែកបងអុយដៃទៅយើងផងចាអញ្ចឹងញ៉ាំហើយថាលុយមិនមែនទេចាមែនចាបាទមិនត្រឹមតែប៉ុណ្ណោះសុខភាពយើងគឺល្អជាងមុនចាអញ្ចឹងបើនិយាយថ្ងៃខែខ្ញុំជួបគាត់ខាងខ្ញុំមើលអាយុខ្ញុំ40មួយឆ្នាំមកគាត់ញ៉ាំតែឲ្យខ្ញុំទៅដល់ប្រាំមួយជូនទៅតាបាយជូនចាបាយខ្ញុំទៅអស់ទៅយកទីចាជូនខ្ញុំទៅតាមអរគុណចាសុំអរគុណចាចាជម្រាបលាបាក់លាកុំភ្លេចទិញខ្ញុំចាខ្ញុំកុំភ្លេចទិញខ្ញុំសុំទីជាបាទចាខាងណា